បងអានេះទៅបានអត់ចាតែបានធំអានេះកាត់តាត់បោកណាមែនទេនៅគេតាត់បោកគេបងអាចចង់លោផ្លាស់ស្បែកឲ្យល្មោះកុំអើបាច់លោទេយឺតហ្នឹងតានេះឲ្យចូលរើសធំធំអានេះមួយយ៉ាសំតោះអានេះធំទៅបងតូចណាអានឹងធំហើយមើលតំបងប្រទេសអាវាបងខ្លួនវាធំហើយនៅយឺតទៀតទេFresh shit. Tính khó cái vô cho cái cho tính ái cái vô ai kì. Đó là trâu á nó. Trâu ông ấy không đứng ấy nè. Mà bông, mà sân ấy, đó ai mê. Mà ai bông cho mai sân màu. Họ đi vậy bông.បងពួកអានេះពេលបោកទៅវាបាត់ជួញហើយបាទអលាស់ទេស្មើអានេះមែនចាអានេះវិញវិញអានោះស្រួលជីម៉ូតូដាក់កបោកក្នុងហ្នឹងបងបងអានេះមានកប៉ៅក្នុងហ៎មានកប៉ៅមករូតមើលសិនបងមានអត់បានឆែកក៏អត់អានេះមែនបង3កន្លះខ្ញុំសម្បត្តិលើខ្លួនទីបានណាចង់នឹងវាវិញវិញណាលើមើលអើយឡើយតាវិញជីងខ្ញុំទៅត្រូវចាំយកបោកទៅបើសិនជាមិនខ្លាចលំមោះលោតើអាយទេអរេអាពួកនេះខ្ញុំបោកហើយអូលើតើតានេះគេបានបោកអាយចាក់ទៅជីងខ្លួនហ្នឹងម៉ៃដាក់កបោកក្នុងហើយយើងរូតទៅវាអត់តាំងបងសូត្រវិញនឹងអត់ស្អិតអត់ផងវិញបងបងនេះអោប្រុសអោស្រីវិញប្រុសប្រុសក៏បានត្រីក៏បានអាហ្នឹងដល់កបងម៉ៃពាក់ចូលដែរនេះបងអានេះមើលមកនេះទេបើគេពាក់មកគេទៅណាហើយចាប់អោត្រូវមកមកទៅមកទៅទៅប៉ះទៅវាគួរឲ្យមកមើលយកដែរដូចចាស់ហ្នឹងបងអាយទេសាច់ខាប់ខាទៅខាងវិញមានអីគេអានេះហើយសល់លោកភីមចាស់ដងមិនដឹងមុំមុតដៃក៏អត់ទៅគិតក៏ប៉ុណ្ណឹងហើយយ៉ាត់មុតដៃដៃមិនដឹងខ្ញុំរកចាស់អស់មកដល់ដៃដែរអមចាស់ពីគេមកដល់ដៃទឹកក៏ថាមានអាប្រុសមួយទៀតអរគុណខ្ញុំខ្ញុំបាត់ហើយលោកបាត់ហ្នឹងបានជាហាខោបងឯងខោផងឲ្យនេះមកដល់ហាខោថ្ងៃជិះថាវា XM ទៅតែចូលហើយជួយតែវិញយឺតនេះក៏ដុះដែរដុះឡើងមានដែរបានខំបាន3 3 3 1តាចាំបាយខំមកបងបើ3បងសុខយកមកពីមកយីមែនកាត់តាមកហ្នឹងមកមើលតាអឺហើយទីអានអោមួយមកមកថ្ងៃខែសៅសំខាន់ខ្ញុំជួយទិញអ្នកចិត្តខាងម៉ងអាយប្រាប់ប្រាប់ប្រាប់បងលោកខោម៉េចអត់ក៏ចុះចុះសាយខោចុះសាយប្រកាសចុះឲ្យហើយហើយជួយទៅក៏រកលោកបានចុះជើងធំក៏លោកធម្មតា10000តែនេះលើកគាត់គួរឲ្យចាស់នេះអត់ទៅខាងធួងអំហើយឲ្យនឹងហ្នឹងតើប៉ុណ្ណាណៃអំទៅលើដងបងតាមកមកទី2ណាបងតាមកមកតែតែទុកមើលបងបងឯងតែខោហើយបងឯងប្រឹងហាត់ប្រាណឲ្យលៀកចូលណាបងថ្លៃខ្ញុំវាជើងទុកនេះបើខ្ញុំអត់ល្មមឲ្យលៀកបានវាចង់យើងចង់យកទស្សនៈហ្នឹងហើយអរេអ្នកខ្លះមែនតែគេតែងទុកមើលមែនគេតែងទុកខាត់ប្រាណឲ្យស្គមប៉ិនខាវគេលាកបានណាគេមើលខាវគេប្រឹងដើម្បីខោយើងទៅទៅស៊ូហ្នឹងហើយគេប្រឹងហាត់បានលាកមកឲ្យមើលទៀតហ៎អាខាឲ្យបងមើលសិនណានេះនឹងយកពាក់មួយទៅអាចាឡាអូនអើយបកកោនេះ